ជាសួស្តីបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅ Channel នេះសាចាថ្ងៃនេះយើងត្រឡប់មកជាមួយនឹងវីដេអូថ្មីនៃការបង្ហាញទូទៅថ្មីដែលលើកនេះយើងនិយាយអំពី Cinema 4D ដែរដែលថ្ងៃនេះខ្ញុំនឹងលើកតិចនិចមួយយកមកបង្ហាញទៅដល់អ្នកទាំងគ្នាដែលយើងនិយាយអំពីការប្រើប្រាស់នៅ Displacement Map នៅក្នុងកម្មវិធី Cinema 4D ដែលយើងនឹងប្រើប្រាស់នៅកម្មវិធីចំនួនបន្ថែមគឺ JS Placement ដែលបងប្អូនអាចរកបានដោនឡូតដោយ free នៅក្នុងអ៊ីនធឺណិតចា៎អញ្ចឹងកុំឲ្យខាត់ពេលយូរសូមអញ្ជើញទស្សនាដល់គ្នាអរគុណច្រើនសូមជួយ Subscribeហើយនឹងជួយនៅសញ្ញាកណ្ដឹងបើសិនជាបងប្អូនមិនទាន់បាន Subscribe ទេដើម្បីទទួលបានវីដេអូថ្មីថ្មីពី Channel នេះសារចាអរគុណច្រើន Channel នេះដើម្បី Download នៅកម្មវិធីធ្វើ Teacher Displacement លក្ខណៈជាtechnology ហ្នឹងគឺយើងអាចបាយចូល Google JS Displacement C4D ទៅហើយលោកអ្នកនឹងឃើញ website JS Displacement by Winmeal នេះហើយយើងចុច click ចូលទៅក្នុងហ្នឹងទៅចា៎អញ្ចឹង product ដែលគាត់ឲ្យនេះគឺជា free ដែលលោកអ្នកអាច download ជា Windows ដែលមាន 64bit ក៏ដូចជា 32bit ដែរហើយក៏សម្រាប់ Mac ផងដែរពេលដែលយើង download ហើយហើយយើង install វាទៅគឺយើងអាចប្រើប្រាស់នៅកម្មវិធី JS Placement នឹងបានហើយហើយការកម្មវិធីមួយនេះគឺมันមានការបងប្រាក់នោះទេចាអរគុណវិញមាសម្រាប់កម្មវិធីនេះចាអញ្ចឹងបន្ទាប់មកយើងអាចបន្ទាប់ពីយើង install នៅកម្មវិធី JS Placement ហើយឥឡូវខ្ញុំនឹងបើកនៅកម្មវិធីនោះទាំងអស់គ្នាចាអញ្ចឹងនេះគឺជាកម្មវិធី JS Placement របស់ខ្ញុំដែលខ្ញុំប្រើប្រាស់ជាមួយនឹង Mac អញ្ចឹងខ្ញុំចូលទៅក្នុងកម្មវិធីហ្នឹងចាយើងនឹងបានផ្ទាំងមួយនេះហើយចំពោះការបង្កើត teacher ហ្នឹងគឺវាមានច្រើនដែលវាមាន JS Placement Classic និង Tool និង Wavet អីហ្នឹងគឺជាសិតតែចំណុចដែលយើងអាចបង្កើតនៅ teacher បានទាំងអស់ដែលយើងអាចយកវាមកធ្វើនៅក្នុងកម្មវិធី Cinema 4D ហ្នឹងឧទាហរណ៍ថានេះជាខ្ញុំប្រើប្រាស់ជាមួយនឹង JS Placement Classic ចុះអូខេហើយនៅពេលដែលខ្ញុំចុចអក្សរ O ឬក៏ double click លើវាវានឹង generate នៅ texture បែបនេះមកឲ្យខ្ញុំហើយខ្ញុំអាចកែសម្រួលវាបន្ថែមនៅកន្លែង setting នេះដូចជា brightness អញ្ចឹងអូខេវានឹងចេញទៅជាមុខផ្សេងហើយ scale ឲ្យធំអីចឹងតាមចិត្តយើងអូខេឥឡូវខ្ញុំយើងលោកអ្នកខ្ញុំ recommend អញ្ចឹងលោកអ្នកសូមexperience ជាមួយវាសូមសាក់ស្រាវជ្រាវជាមួយនឹងកម្មវិធីនឹងទាំងអស់គ្នាដើម្បីដឹងថាតើវាមានសារៈប្រយោជន៍ឬគេខ្លះដើម្បីធ្វើ teacher បែបលក្ខណៈបែបហ្នឹងអូខេអញ្ចឹងបន្តមកយើងអាច save នៅ teacher នឹងបានយើងអាច save high ហ្នឹងចាហើយឧទាហរណ៍ខ្ញុំដាក់លេខ1អញ្ចឹងហើយខ្ញុំនឹង save នៅ teacher មួយហ្នឹងចាហើយបន្តមកយើងអាចsave normal វាទៀតក៏បានតែពេលនេះខ្ញុំអត់ត្រូវការទេហើយយើងអាចក៏អាចយក color វាបានយើងយក to call colorizer ហ្នឹងទៅហើយយើងជ្រើសរើសពណ៌នៅពណ៌ color ដែលយើងពេញចិត្តឧទាហរណ៍ថាខ្ញុំយកពណ៌ color មួយនេះចុះហើយខ្ញុំជួយលើ save color ចាហើយបន្ទាប់មកខ្ញុំយក save ចាអញ្ចឹងបន្ទាប់ពីយើងបាន save ហើយបើយើងត្រឡប់ទៅមើលនៅអូមិញខ្ញុំ save មិញវាជាន់គ្នាបាទចាអញ្ចឹងនេះគឺជា texture ដែលខ្ញុំបាន save ដែលខ្ញុំបាន save អំបញ្ញមិញដែលមានពណ៌ជា color ណាគេវាចេញមកស្អាត texture ស្អាតបែបហ្នឹងទៅហើយហើយត្រូវខ្ញុំ save ហាយម្ដងទៀតអេចុះអេចុះចាអញ្ចឹងនេះខ្ញុំនឹងបាន texture សខ្មៅបែបនេះមួយទៀតចាអញ្ចឹងឥឡូវបន្ទាប់ពីខ្ញុំបាន teacher នឹងហើយខ្ញុំអាចចូលទៅក្នុងកម្មវិធី Cinema 4D ខ្ញុំបានបើករួចហើយចាហើយយើងអាចបង្កើតជាមួយនឹង plan សិនក៏បានសម្រាប់ការមើលរូបនេះហើយឥឡូវខ្ញុំយក VC ហើយចុច NB ដើម្បីឲ្យវាឃើញកាឡាអញ្ចឹងនៅពេលដែលយើងមានកាឡាកាន់តែច្រើនការ displacement ហ្នឹងក៏កាន់តែល្អដែរដែលខ្ញុំយក50និង50ចុះអូខេតោះមកខ្ញុំអាចបង្កើត metria create new metria ហើយត្រង់
client reflect ថាននេះយើងអាចយកចោះតែក៏យើងអ្វីដែលយើងត្រូវ check នេះគឺ displacement យើង check ហើយយើងទៅចូលយក teacher ហើយ load in make ហើយយើងទៅរក teacher ដែលយើងបាន save នេះចា teacher សខ្មៅបែបនេះហើយយើង open វាទៅ no ចាបន្ទាប់មកយើង take ទៅលើ sub polygon displacementចាអញ្ចឹងនៅពេលដែលយើងគ្រាន់តែថេកអញ្ចឹងយើងបន្ទាប់មកយើងចាក់ teacher យើងចូលទៅក្នុង plan ហ្នឹងឥឡូវបើខ្ញុំចុច command R ដើម្បី render មើលចាគឺលោកអ្នកឃើញទេវាបានមាន displacement ឡើងបាត់ទៅហើយអូខេហើយប៉ុន្តែបើសិនជាលោកអ្នកពេលដែលលោកអ្នកមើលក្នុងផ្នែកនេះគឺវាត្រឹមវាគ្រាន់តែជា plan ទេតែនៅពេលដែលយើង render យើងនឹងបាន teacher បែបនេះលក្ខណៈផុសឡើងតែម្ដងតែបើសិនជាលោកអ្នកចង់ animate នៅ teacher មួយហ្នឹងនៅលក្ខណៈ displacement web ហ្នឹងលោកអ្នកអាចប្រើចូលទៅក្នុង plan នឹងដែរហើយលោកអ្នកអាចប្រើជាមួយនឹង displacer ហើយទាញ displacer ចូលទៅក្នុង plan ចាយើងហាច់បន្តមកទៀតយើងចូលទៅក្នុង shading ហើយយើងជ្រើសរើសយក load in make ហើយយើងទៅរក file in make js classic ដែលយើងបានដាក់ក្នុង material ហ្នឹងpen ទៅចាអញ្ចឹងបន្តមកមើលវានឹងបាន displacement map កាន់តែធំហើយផុសជាងមុនហើយចំពោះកម្រិត strength របស់វានេះគឺយើងអាច animate បានចាត្រង់ strength របស់ displacer នេះឧទាហរណ៍យើងដាក់ឃើញវាឃើញតែប្រហែលនេះទេយកដល់20ទេអញ្ចឹងយើងអាច keyframe វាបានឧទាហរណ៍0ដល់20មកដល់ចំណុចទីឧទាហរណ៍ថា25យើងឲ្យវាលោតឡើងមកខាងលើបន្តិចទៅអូខេបើយើង play មើលទៅយើងចុច NA វិញវានឹងមាន animation អូខេយើងដាក់ preview make preview ពី0មកដល់25ឧទាហរណ៍ចាអញ្ចឹងបើយើងមើលមក preview របស់យើងចាវានឹងមានអេនលោកអ្នកឃើញទេវាមាន animation ឡើងទីតែវាលក្ខណៈវាលឿនដោយសារតែខ្ញុំយកត្រឹមតែ1វិនាទីអូខេចានេះបើឧទាហរណ៍ថាលោកអ្នកចង់មាន animation ចាឥឡូវយើងខ្ញុំសូម delete keyframe វិញចាហើយបើសិនជាលោកអ្នកចង់ឲ្យវាមានពណ៌អញ្ចឹងយើងអាចចូលទៅក្នុង material របស់យើងនេះហើយហើយត្រង់ color នេះយើងយក teacher load in make មកហើយយើងទៅរកពណ៌ color ដែលយើងបានto call វាពី js plus នោះហ្នឹង open មក no okay អញ្ចឹងឥឡូវបើយើង render វាឡើងវិញចាឥឡូវវាមានពណ៌ហើយហើយវាស្អាតទៀតអញ្ចឹងបន្ទាប់មកយើងអាចកំណត់នៅ setting បើដូចជា ambient occlusion ឲ្យទៅអូខេនៅពេលដែលយើងបើក ambient occlusion វានឹងមានលក្ខណៈស្មោ ambient នៅខាងក្នុងនឹងដែរអូខេវាមើលទៅស្អាតមែនតើ teacher បែបនេះហើយវាមានលក្ខណៈងាយស្រួលធ្វើមែនតើចំពោះ displacement នេះដែលវាមើលលោកអ្នកគិតថាបើសិនជាលោកអ្នកមិនដឹងគិតថាស្មុគស្មាញហើយចំពោះ technique នេះយើងអាចប្រើបានល្អមិនថា cube មិនថា sphere អូខេតែយើងត្រូវដាក់ segment ឲ្យបានច្រើនដើម្បីឲ្យវា extrude បានស្អាតអូខេឧទាហរណ៍ថាខ្ញុំដាក់ sphere ហើយខ្ញុំចាក់ teacher ខ្ញុំចូលទៅអូខេឥឡូវយើងបាន displacement ហ្នឹងហើយអូខេយើងដាក់ teacher ឲ្យច្រើនទៀតទៅអូឬនៅក្នុង sphere នេះគឺវាមើលអត់ឃើញទេដោយសារតែ segment នេះយើងវាអត់តាន់សម្រាប់បើអត់តាន់សម្រាប់អញ្ចឹងយើងគួរតែដាក់ displacer ឥឡូវខ្ញុំអាច copy displacer នេះ comment ចូលទៅ sphere ឥឡូវយើង render មួយទៀតចាលោកអ្នកឃើញវាមានផុសហើយដោយសារតែ displacer នេះហើយ displacer ហ្នឹងផុសល្អឬក៏មិនល្អគឺអាស្រ័យទៅលើ segment របស់ sphere អូខេវាផុសតែបើសិនជាយើងអត់ចង់ប្រើ displacer ទេបើសិនជាយើងអត់ចង់ប្រើ displacer ទេយើងអាចឥឡូវខ្ញុំ copy sphere មួយទៀតហើយយើងលុប displacer ចោលឥឡូវយើងបិទផ្នែកនេះយើងអាច edit make sphere ហ្នឹង editable ទៅអូខេអញ្ចឹងនៅពេលដែលយើង render ច
ចាលោកអ្នកឃើញវាផុសដូចគ្នាតែបើសិនជាលោកអ្នកអត់ editable នៅ sphere នេះទេលោកអ្នកត្រូវប្រើ dispersor អូខេតោះ1ឥឡូវសូមមើលពីភាពខុសគ្នានេះគឺជា sphere ដែលអត់បានសម្រាប់ឲ្យនឹងអត់ប្រើ dispersor គេវាអត់ផុសទេប៉ុន្តែទោះបីជាយើងដាក់ segment វាច្រើនប៉ុណ្ណាក៏វាអត់ផុសដែរតើតែយើងប្រើ displacer នៅក្នុង sphere ហ្នឹងតែបើយើងកំណត់ទីតាំង sphere ទំហំ sphere និង segment រួចហើយបន្ទាប់មកយើង make it editable ហើយយើងចាក់ texture នឹងដូចគ្នាពេលដែលលោកអ្នក render ទៅវានឹងឃើញផុសអញ្ចឹងប៉ុន្តែវាមានផលលំបាកនៅពេលដែលលោកអ្នកចង់ animate នៅ cube ទាំងអស់ហ្នឹងគឺ animate អត់កើតទេតែបើយើងប្រើ displacer គឺយើងអាច animate បានដោយ keyframe ទៅលើ strand ឬក៏ high នេះអូខេចាអរគុណច្រើនសម្រាប់ការទស្សនានៅ channel នេះ share ហើយយើងនឹងជួបគ្នានៅ video tutorial ផ្សេងទៀតបើសិនជាលោកអ្នកមិនទាន់បាន subscribe នៅ channel នេះ share ទេសូមចុចនៅ subscribe និងចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាន video ថ្មីៗរបស់ channel នេះ share អរគុណ